กัมพูชีมันอนุญาตเอาเมียผู้ละข้างโยกเทียบบอติมันทายชื่อตึกชื่อกุ้งหรือชื่อนักการดูทียืมปัจจัยในปอดเนื้อตั้งไล่ได้บอกเลยในการพึ่งหายยืมบัญชีเฉลี่ยกันในไทยนี้หากสองนั่งเท่าเลยกันจูนเตอร์ลงทีมในตำแหน่งสารทำไมไม่เป็นทำไมเหรอกัดฟักทำปีปัญหาดิหากใส่สองนั่งจูนตุ้นสารทำไมดีอย่างไรแต่กัดเลี้ยสองนั่งมาเจอปรับก็ปีไปมาประคายแต่ก็หล่อกูก็ไปเยี่ยมบางซาซาที่ให้กูก็เยี่ยหล่อที่พอเขามันจับต่อเนื่องแล้วไปแล้วไปเครียดดิเขามันจับยกกาสับแต่เนื้อหนามุ้ยได้เหงื่อเพี้ยเพี้ยชูชดบนปืนจ่าใจลงที่ตึกเซสกัมธาลงให้แต่ก็ใจควายแล้วพวกหางหนังมือបាទប្រតិកម្មរបស់លោកហ៊ុនសែននេះគឺដោយសារការពិភាក្សាថ្មីៗនេះសារព័ត៌មាន The Asia Times ដែលមានមូលដ្ឋាននៅទីក្រុង Hong Kong បានចុះផ្សាយអំពីក្តីកង្វល់របស់សហរដ្ឋអាមេរិកនិងពិភពលោកដែលកម្ពុជាអាចក្លាយជាចំណុចស្នូលនៃសង្គ្រាមត្រជាក់ថ្មីមួយដោយសារតែកម្ពុជាងាកទៅរកចិនយ៉ាងខ្លាំងតាមរយៈការផ្ដល់ដីសម្បទានសេដ្ឋកិច្ចទៅចិនជាង 45,000 ហិកតារយៈពេល99ឆ្នាំនៅខេត្តកោះកុងដើម្បីឲ្យចិនសាងសង់កំពង់ផែសមុទ្រទឹកជ្រៅដែលអាចរកកប៉ាល់ចម្បាំងចិនចូលចតបានបាទជាបន្តទៅទៀតនេះខ្ញុំនឹងសម្ភាសន៍ផ្ទាល់ជាមួយនឹងលោកបណ្ឌិតមាសនេះតាមប្រព័ន្ធវីដេអូ Skype ជុំវិញបញ្ហារបស់ដែលមានវត្តមានដែលមានការសង្ស័យថាមានវត្តមានកងទ័ពយោធាបរទេសនៅប្រទេសកម្ពុជានេះបាទបាទសូមជំរាបសួរលោកបណ្ឌិតមាសនេះបាទបាទសូមជំរាបសួរបាទបាទលោកបណ្ឌិតយើងឃើញហើយលោកហ៊ុនសែនបានចេញមកប្រតិកម្មភ្លាមៗក្រោយពីមានព័ត៌មានពាក្យពេចន៍ដែលលើកឡើងថាអាចមានវត្តមាននៃកងទ័ពការសាងសង់មូលដ្ឋានកងទ័ពយោធារបស់ចិននៅកម្ពុជាជាពិសេសនៅលើទឹកដីខេត្តកោះកុងដែលទទួលបានសម្បទានដីសេដ្ឋកិច្ចនេះបាទលោកបណ្ឌិតមាសនេះតើលោកបណ្ឌិតមើលឃើញយ៉ាងម៉េចដែរហេតុអ្វីបានជាពេលនេះលោកហ៊ុនសែនចាំបាច់ត្រូវតែចេញមកស្រាយបំភ្លឺឬក៏បកស្រាយចំពោះបញ្ហានេះនៅចំពោះមុខប្រជាជាតិខ្មែរបាទជាដំបូងខ្ញុំសូមបញ្ចេញនៅយោបល់របស់ខ្ញុំក្នុងនាមខ្ញុំជាអ្នកស្រាវមើលគឺមិនមែនជាអ្នកស្រាវជ្រាវទេបាទបើសិនជាយើងនិយាយក្នុងនាមអ្នកស្រាវជ្រាវអាហ្នឹងយើងដឹងថាពិតឬមិនពិតបាទប៉ុន្តែខ្ញុំសូមនិយាយតែត្រឹមលក្ខណ្ឌក្នុងនាមខ្ញុំជាអ្នកស្រាវមើលទេបើយើងមើលការឆ្លើយតបរបស់សម្ដេចពេលនេះគឺជាការឆ្លើយតបមួយដែលមិនបានដោយសារតែនៅក្នុងពេលថ្មីថ្មីនេះកិច្ចប្រជុំអាស៊ាននៅទីក្រុងសិង្ហបុរីនោះអនុប្រធានាធិបតីអាមេរិកបានចេញមកចោទដោយត្រង់ត្រង់តែម្ដងគឺបាទនៅចោទថាប្រទេសកម្ពុជាបានមានព្រមការនឹងដាក់នៅមូលដ្ឋានទ័ពជាឬក៏ផ្ដាល់នៅទីកន្លែងសម្រាប់មូលដ្ឋានទ័ពចិនដើម្បីដោះស្រាយឧបករណ៍ជាមួយនឹងវិបត្តិចិននៅក្នុងសមុទ្រចិនបាទអញ្ចឹងរឿងនេះទោះបីជារដ្ឋាភិបាលប្រទេសណាក៏ដោយគឺត្រូវតែឆ្លើយតបភ្លាមភ្លាមព្រោះឯកការនិយាយរបស់អនុប្រធានរដ្ឋអាមេរិកលោក Mike Pence នេះគឺហាក់ដូចជាមិនមែនជារឿងត្រង់តែសង្ស័យទេវាតំណងដូចជាគាត់ច្បាស់បាទអញ្ចឹងទៅរដ្ឋាភិបាលកម្ពុជាត្រូវតែមានរក្សាសតិមួយក្នុងការឆ្លើយតបបែបណាមួយថារឿងហ្នឹងត្រូវតែឆ្លើយបំភ្លឺបាទហើយទីពីរទៀតបើសិនជារដ្ឋាភិបាលកម្ពុជាមិនឆ្លើយតបទេវានឹងអាចមានបញ្ហាមួយទៀតគឺមានទំនាស់ជាមួយនឹងរដ្ឋធម្មនុញ្ញកម្ពុជាដែលបានចែងថានឹងមិនអនុញ្ញាតឲ្យទឹកដីកម្ពុជានឹងឲ្យទៅកងទ័ពបរទេសណាមួយមកតាំងទីនៅក្នុងប្រទេសនឹងបានដែរបាទអញ្ចឹងវាផ្ទុះជាមួយនឹងរដ្ឋធម្មនុញ្ញទៀតហើយខ្ញុំគិតថារឿងទឹកពីពលរបស់ចិននៅប្រទេសកម្ពុជានេះក៏ជាមួយដែលធ្វើឲ្យរដ្ឋាភិបាលកំពុងតែមានការព្រួយបារម្ភដែរដោយសារតែមានការមិនសប្បាយចិត្តនឹងហាក់ដូចជាកើនកាន់តែច្រើនឡើងច្រើនឡើងរវាងពលរដ្ឋខ្មែរហើយនឹងជនជាតិចិនណាដោយសារតែមានអំពើអក្រက်ឬក៏អំពើដែលហិង្សា
chỉ nhận nhọt tại cả làng tiền nơi thi công của phục tàu hay những nơi đầm bon đất tây tiết đó nữa bạn và chân ở đây vì chỉ riêng cả loại top mùi tỏ xong rồi mùi được bao ra ba lần tới được phơi đầm bay cà phê luôn và bà mình chân tí ra thay ba lần tới được tour rong thì mỗi từ ai những tour rong nơi tập tiếp thêm xem thì thả ra đầm rách hay những phải chậm bớt hay những thì tiếp tiết ai những phơi ai phát phong đó bị chia phải tiếp là bao ra tham ban được một sọc đá được nông cả lại thì sạ đại là tầm nhẹ tầm nông được cả yul khơi nhiều bao phủ rồi mai từ lời chuyện tiếp chân nắng mình sơ chỉ là o và màn đấy đời sạ đại dương có khơi nơi bắc sau đại dương chụp bức tranh từng phong bản đi chia đường đại là chỉ các bà mưa bắc nhưng mà Okun lumen dat cho chung vinh ka chloi top ni doy sa tae kruan tae chi ka chloi bom phlue rư ko chloi top tae yang doch neh tae aat thveu oy antra chiet chi pisah krom prateh luk khang lech ning mien phiep tuk chat ban kamrat na teu chi chieng ka dae robob krom nom peing ko tae ananyat oy mien ka seu bangket na muoy chi aikreit noh ba ai chum pet tha ka chloi top ni chi muoy dabong vi chi ka chloi top dambei bằng hai những sức trong cả cà phê luôn đó bạn có phần tay ở cà phê luôn bàn phần na rồi có rưỡi nâng phần như mình phần nó vì thay từ lơ tang đây là thả đoạn ảm rình phẩm mô bàn và bạc sân phẩm mô bàn tới kì miền phò tầm miền trục rõn nâng cư vì bị bạc nâng hạt của bạc kinh vẽ hết á phần tay nhóm sông mình thì dây thả rưỡng này phật rưỡng mình phật tích nhưng còn thể là dây trong niềm thả và sân là chia hàng bỏ tích và châm bỏ tích thì mình phát tăng cực rõn ở những người thì ai mình cả việc bạc trong cả một viên cả phật nâng đại và hai rưỡng hắn cứ là thả rưỡng tại tầm lăng mơ hay cho cả cho mình chàng làng vinh từ lưu phản hắn ít rủ ấy cao phi phê đại dương chấp ra nơi cho chùm ho kháng chân nơi phê đại dương đất nôm chiếc bật kiên áo xuyên nó không bị bọn đọc nó bạn dường chập đàm thưa các bác đạch rồi có thưa các cụm riêng từ lời các bác đạch tầm nẹ tầm nông rồi có miền phản hành nè nông môi thả rõ đàm lịch cứ biết bạn khơi nơi ca lầm tiên bỏ dường rùi sạch hai hai và to mà kiếm đi có về miền xa nhà môi tầm nôn đôi chìa ca phạm để sai mình thưa xong dốt dốt kia chìa môi thả rõ đàm lịch bằng tay bài mà thưa xong dốt dốt kia chìa môi nàng chân ấy mình nhấn cứ tầm ơn cứ sắp tới phơi ao tầm nẹ tầm nông cả tốt ở viên phần trăm và tế hay nâng ra thả bà cầm bình kia nâng kê thầm miền kiếp smọc mai làng và hay là ní dân tương thầm miền càng cho càng cả bắt đầu mô được thầm dụng kia rồi bọt chân này nâng là nâng vi chỉ riêng mùi để dân phù ai phù ai bà rong đá của dân chuột chú bật theo bị bắt sở điên và đôi nhiên nâng lực trong tuổi sở vọt năm trong tuổi sở vọt năm mà phò cũng mùa rồi học sắp từ đời chỉ học cũng phân học cũng bay nâng dân chập đàm miền bằng hà chọc nghe từ bên từ mau được viên ra thả bà Campuchia nên ra thả bà xã rõ đàm rích để lấy nước ra thả rõ đàm rích bàn chọc được căn ra thả bà Campuchia thả bàn ảnh nhạt ở phòng tốt việc công nâng tăng tì lùng nơi nâng đồng đàn đầy mai bà hay về nước cứ ra thả bà Campuchia bàn phát để xa tiên bà to bà tốt là hốt từ đó mùi chân năm phi chân năm cao máu bàn lịch rượu riêng tới kia miền ca phải giúp nia rồi viên con tuột địa công nơi lên tập đầy căng vị chi hay nên miền ca tập đẹp các bài võ thả ra làm người dạy nữ từ nơi phía đại miền sầm pít căn là trang lá nữ nơi phía nó hơi đại chập đã miền nó tì nông nơi nông ở thả bà mai tiên đại miền cho và căn nè đại nơi giờ hạ thành nơi mà khang thả ra làm người dạy nữ có bọc chia thì lâu đó miền giờ tới sầm lạp và hai chỉ vật thì tiên tôi nói từ nơi không tốt vật trong năm học tập này mà បាទលោកគឺថាចង់ឃើញកម្ពុជាដើរតាមកលាននឹងទៀតទេបាទបាទអរគុណលោកមនិតមាននេះដែលបានលើកឡើងអំពីប្រវត្តិអតីតកាលរបស់កម្ពុជាដែលធ្លាប់រងគ្រោះដោយសារបញ្ហាវត្តមាននៃកម្លាំងបរទេសនៅក្នុងទឹកដីរបស់ខ្លួនបាទត្រង់កន្លែងនេះខ្ញុំចង់នឹងថាដើម្បីដោះស្រាយបញ្ហានៃការចោទប្រកាន់គ្នាទៅវិញទៅមករវាងភាគីម្ខាងនិងភាគីម្ខាងទៀតហើយដើម្បីរក្សាជំហរកម្ពុជាស្របតាមរដ្ឋធម្មនុញ្ញមាត្រា 53ក៏ដូចជាមាត្រា 6 ហ្នឹង គឺធ្វើយ៉ាងណាឲ្យមានអធិបតេយ្យឯករាជ្យភាពនឹងការមិនអនុញ្ញាតឲ្យមានវត្តមានមូលដ្ឋានកងទ័ពយោធារបស់បរទេសនៅលើទឹកដីកម្ពុជានោះតើកម្ពុជាគួរដោះស្រាយបែបណាដែរចំពោះមុខការចោទប្រកាន់នេះបាទអ្វីទៅជាដំណោះស្រាយល្អប្រសើរបំផុតនោះបាទបាទរឿងសំខាន់កាលណាយើងអនុញ្ញាតឲ្យមានវត្តមាននៃកងទ័ពបរទេសទឹកដីកម្ពុជា
ាហ្នឹងគឺបានន័យថាប្រទេសមួយនេះត្រូវបាត់បង់ឯកជាទេបាទអញ្ចឹងវាបានទៅដែលយើងដើរឆ្ងាយចេញពីស្អីដែលយើងបានចែកនៅក្នុងរដ្ឋធម្មនុញ្ញយុវច្រើនហើយបានអញ្ចឹងការរក្សានៅឯករាជ្យភាពរបស់ប្រទេសមួយហ្នឹងគឺការពារមិនឲ្យវត្តមានកងទ័ពហ្នឹងនៅលើទឹកដីរបស់យើងហ្នឹងវាកាន់សម្បត្តិបាទហ្នឹងជារឿងដែលរដ្ឋាភិបាលគួរតែត្រូវពិនិត្យមើលឡើងវិញហើយក៏ត្រូវការពារខ្លួនយ៉ាងម៉េចដើម្បីកុំឲ្យវាមានសញ្ញាណាមួយដែលឃើញមកថាយើងគាត់នឹងឆ្លោយដោះតាប៉ុន្តែតាមពិតគូនៅកាលវាលអីចឹងទៅអាហ្នឹងខ្ញុំចង់ឲ្យរដ្ឋាភិបាលធ្វើការបង្ហាញយឺនហ្នឹងហើយបង្ហាញជាងចំពោះពិតប្រាកដទៀតថាយើងពិតជាមិនមានកងទ័ពរបស់ប្រទេសណាម្នាក់នៅលើទឹកដីយើងទេរឿងហ្នឹងវាអាចនឹងបាត់ទៅវិញបាទបាទបង្ហាញចំហហ្នឹងបង្ហាញតាមរបៀបបែបណាទៅលោកមណ្ឌិតគ្រាន់តែជាការពាក្យពេចន៍សម្ដែងតាមរយៈការចេញមកបកស្រាយជាលាយលាក់អក្សរឬក៏ជាផ្ទាល់មាត់ដូចការពិព្រឹកនេះឬក៏បើកឲ្យមានការស៊ើបអង្កេតណាមួយនោះបាទរឿងបើកឲ្យមានការស៊ើបអង្កេតឬអីខ្ញុំសុំមិនបញ្ចេញយោបល់ទេក៏ប៉ុន្តែក្នុងបើសិនជាគេប្រើវិធីសាស្ត្រក្នុងការស្រាវជ្រាវវិញគឺគេអាចរកឃើញតាមរយៈសញ្ញាផ្សេងផ្សេងដូចជាតំណាក់តំណងនៃជំនួយយោធាផ្សេងផ្សេងដែលធំធំដែលសំខាន់សំខាន់ហើយពិសេសគឺវត្តមានរបស់មន្ត្រីរបស់បរទេសដែលជាមន្ត្រីយោធានៅបរទេសនេះគឺច្រើនជាងចំនួនដែលមានដូចជាមន្ត្រីការទូតយោធាដែលដាក់នៅតាមស្ថានទូតនីមួយៗអានឹងគេមានចំនួនរបស់គេអញ្ចឹងដែរប៉ុន្តែបើកាលណាមានសន្តិសុខរហូតដល់រាប់រយអ្នកឬរាប់ពាន់អ្នកនោះអានឹងប្រកែកគេក៏វាមិនបានតែកថាបាលខ្ញុំគិតថារដ្ឋបាលលោកដឹងពីកថាត្រូវធ្វើម៉េចដើម្បីជៀសបញ្ហាការតបប្រកាន់របស់បាទអគុណលោកមណ្ឌិតមាននេះចុះយើងក៏លើកមើលបញ្ហាភូមិសាស្ត្រនៅក្នុងតំបន់វិញម្ដងតើកម្ពុជាអាចជាទីតាំងចំណុចស្នូលដែលធ្វើឲ្យចិនងាកមកចាប់អារម្មណ៍យកធ្វើជាមូលដ្ឋានយោធាទៅរួចទេបាទបើសិនជាយើងមើលអំពីភូមិសាស្ត្រនៅក្នុងតំបន់អាស៊ាននេះគឺតបថ្ងៃនេះយើងឃើញថាក្នុងប្រទេសអាស៊ានទាំង10យើងឃើញថាប្រទេសមួយចំនួននោះកំពុងតែប្រឈមជាមួយនឹងចំនួននៅក្នុងវិបត្តិនៅក្នុងចំពោះកោះរបស់ចិនរួចស្រេចទៅហើយក្នុងសមុទ្រចិននឹងរួចស្រេចទៅហើយបានហើយនឹងមួយទៀតបើយើងមើលប្រទេសមួយចំនួនទៀតក្នុងតំបន់អាស៊ាននេះយើងឃើញថាចិនតំណងដូចជាមើលឃើញប្រទេសកម្ពុជានឹងជាប្រទេសមួយដែលងាយស្រួលក្នុងការប្រើអធិបតេយ្យរបស់ខ្លួនដោយសារយើងត្រូវសឹងពាក់គេទាំងកម្ចីទាំងវិនិយោគទុនអីផងចឹងទៅអញ្ចឹងចិនក៏ទោះបីចង់មិនចង់ក៏អាចមើលកម្ពុជានៅក្នុងផ្លូវណាមួយនៅពេលដែលរដ្ឋាភិបាលកម្ពុជាគ្រាន់តែមើលចិនក្នុងនាមមិត្តភាពប៉ុន្តែយើងក៏មិនដឹងថាតើចិនហ្នឹងគេសម្លឹងមកកម្ពុជាថាជាមិត្តភាពឬក៏ជាកន្លែងមួយដែលវានឹងអាចក្លាយទៅជាតំបន់យុទ្ធសាស្ត្រឯណាមួយសម្រាប់យោធានៅពេលអនាគតអាហ្នឹងខ្ញុំមិនដឹងទេក៏ប៉ុន្តែក៏មានព័ត៌មានខ្លះនិយាយថាបើសិនជាគេវាស់ចម្ងាយពីតំបន់ចំនួនតែកោះចិនមកអ្វីដែលជាការលើកឡើងរបស់កតែបរទេសគឺនៅក្នុងកំពង់ផែនៅកោះកុងដែលបានសាងសង់ឡើងដោយវិនិយោគទុនចិននោះអាហ្នឹងគឺគេបានប៉ាន់ប្រមាណថាជាចម្ងាយមួយដែលជិតជាងគេនៅក្នុងទីកន្លែងហ្នឹងទៅដល់តំបន់សមុទ្រចិនណាតែអាចធ្វើឲ្យមានការងាយស្រួលបើសិនជាមានចំនួននៅក្នុងសម្បត្តិចិនកើតឡើងបាទនេះខ្ញុំមើលក្នុងរបាយការណ៍ទេណាខ្ញុំមិនដឹងថាជារឿងនឹងជាពិតអីប៉ុណ្ណាព្រោះរឿងនោះវាជាការទេខ្លះខ្ញុំទទួលស្គាល់ថាវាជាកិច្ចការសម្ងាត់របស់យោធាដែលមិនត្រូវលោកតៃលោកគ្រាន់ការបរិយាយបាទបាទជាចុងក្រោយលោកបណ្ឌិតមើលឃើញយ៉ាងណាដែរអំពីជំហររបស់របបក្រុងភ្នំពេញសប្តាហ៍ថ្ងៃនេះតាក់ទងនឹងការគោរពតាមរដ្ឋធម្មនុញ្ញអំពីការប្រកាន់ជំហរអព្យាក្រឹតជាអចិន្ត្រៃយ៍របស់កម្ពុជានឹងថាតើដល់សប្តាហ៍ថ្ងៃនេះជាពិសេសស្របពេលដែលយើងមានការងាកទៅរកចិនកាន់តែខ្លាំងឡើងនេះតើជំហរកម្ពុជាបែបណាហើយលោកបណ្ឌិតអាចវាតម្លៃបានទេបាទបើសិនជាយើងមើលនៅក្នុងអ្វីដែលបានចែងនៅក្នុងរដ្ឋធម្មនុញ្ញហើយដែលយើងគិតថាយើងជាប្រទេសឯករាជ្យចឹងបើសិនជាយើងរអិលបដោយខ្លួនឲ្យរអិលទៅក្នុងទំនាក់ទំនងជាមួយចិនកាន់តែធ្ងន់ឡើងនៅក្នុងពេលជាមួយគ្នាដែលយើងបកចំនួនឬបកឲ្យមានជាភាពមិនត្រូវរើគ្នាជាមួយនឹងប្រចាំប្រទេសពិសេសជាមួយសហរដ្ឋអាមេរិកនោះ
គឺថាចង់មិនចង់វានឹងអាចធ្វើឲ្យប៉ះពាល់ទៅដល់ជំហរឯករាជ្យត្រង់ណាមួយវាជាមិនផុតទេបើសិនជាយើងរក្សានៅជំហរក្នុងការធ្វើឲ្យមានទំនាក់ទំនងល្អជាមួយមហាអំណាចទាំងសងខាងអស់បានណាបាទហើយខ្ញុំក៏មិនចង់មិននិយាយថាយើងដើរខុសពីរដ្ឋធម្មនុញ្ញទេប៉ុន្តែបើសិនជាយើងមិនប្រយ័ត្នខ្លួនទេវានឹងអាចព្រោះយើងបាត់បង់ឯករាជ្យភាពនៅក្នុងផ្នែកណាមួយបាទបាទសូមអរគុណលោកបណ្ឌិតមាននេះច្រើនដែលបានចូលរួមក្នុងកម្មវិធីផ្សាយផ្ទាល់របស់អាស៊ីសេរីនៅពេលនេះបាទសូមជម្រាបលាលោកបណ្ឌិតបាទបាទសូមអរគុណបាទជម្រាបលាបាទបាទលោកនាងជាទីមេត្រីឥឡូវនេះយើងងាកមកពិនិត្យព័ត៌មានដែលដライមួយទៀតតទៅនឹងការរៀបចំត្រៀមរៀបចំពិធីបុណ្យអុំទូកវិញម្ដងបាទអាជ្ញាធររបបក្រុងភ្នំពេញបានត្រៀមកងកម្លាំងទាំងចំហនិងសម្ងាត់ជាង 13,000 នាក់ដើម្បីការពារសន្តិសុខសណ្ដាប់ធ្នាប់នៅក្នុងឱកាសរៀបចំពិធីបុណ្យអុំទូកបណ្ដែតប្រទីបនិងអអំបុកនិងសំពះព្រះខែចាប់ពីថ្ងៃទី21ដល់ថ្ងៃទី23ខែវិច្ឆិកាអគ្គស្នងការរងនគរបាលជាតិលោកទូចណារ៉ុតត្រូវបានសារព័ត៌មានក្នុងស្រុកស្រង់សម្ដីថាកងកម្លាំងចំហគឺជាកងកម្លាំងប្រចាំគោលដៅនិងចល័តហើយមានឯកសំឋានជាកងកម្លាំងនិងអាវុធនៅជាប់នឹងខ្លួនបាត់ចំណាយឯកងកម្លាំងសម្ងាត់វិញជាកងកម្លាំងផ្នែកព្រំប្រទានមានតួនាទីដើរប្រាប់ពលរដ្ឋឲ្យមានការប្រុងប្រយ័ត្ននិងដើរចាប់មុខសញ្ញាជនល្មើសនៅក្នុងព្រះរាជពិធីបុណ្យអុំទូកយើងខ្ញុំមករៀបចំកម្លាំងទាំងចំហទាំងសម្ងាត់ដើម្បីការពារប្រជាពលរដ្ឋបាទកម្លាំងចំហយើងមានសមត្ថកិច្ចនៅតាមដងផ្លូវកម្លាំងដើរល្បាតកម្លាំងឈរប្រចាំការនៅកន្លែងតំបន់មួយមួយដើម្បីការពារសុវត្ថិភាពជូនប្រជាពលរដ្ឋហើយយើងក៏មានកម្លាំងសម្ងាត់ដើរត្រួតពិនិត្យមុខសញ្ញាដើរចែកបានព័ត៌មានជូនប្រជាពលរដ្ឋបាទនៅរសៀលថ្ងៃទី19វិច្ឆិកាអញ្ញាធមបានរៀបចំពិធីប្រណាំងទូកសាកល្បងនៅមុខសួនច្បារមេតបដេជោមាសដេជោយតនៅមុខវត្តអណាឡោមបាទចំនួនទូកងដែលបានចូលរួមប្រណាំងនៅក្នុងពិធីព្រះរាជពិធីបុណ្យអុំទូកនៅឆ្នាំនេះមានចំនួន295ទូកកីឡាករចំណុះទូកមានជិត 20,000 នាក់និងប្រទីបមានចំនួន15ប្រទីបបាទនាយកប្រតិបត្តិអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាលោកសនជ័យយល់ថានៅពេលដែលសមាជិកមានជំនាញពិតប្រាកដក៏មិនពួកគេមិនគួរស្ពាយកំភ្លើងច្រងច្រាំងច្រើនពេកនោះទេព្រោះអាចបង្កឲ្យមានពលរដ្ឋមានការភ័យព្រួយបើសមាជិកដែលមានជំនាញខ្ញុំគិតថាមិនចាំបាច់ទៅស្ពាយកំភ្លើងច្រងច្រាំងអីនៅក្នុងពិធីទេណាពួកគេប្រើរូបភាពជាជនសាវលពួកគេប្រើរូបភាពជាអ្នកដែលងាយគេថាផ្ដល់នៅភាពកក់ក្ដៅឬក៏ជួយដល់ក្រុមអ្នកដើរកំសាន្តណាបាទព្រះរាជពិធីបុណ្យអុំទូកកាលពីឆ្នាំ2017កន្លងទៅរបបក្រុងភ្នំពេញបានដាក់ពង្រាយកងកម្លាំងសរុបជាង 12,000 នាក់កាលពីរាត្រីថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2010គឺជាយប់ចុងក្រោយនៃព្រះរាជពិធីបុណ្យអុំទូកមានព្រឹត្តិការណ៍រត់ជាន់គ្នាស្លាប់នៅលើស្ពានពេជ្របាទយ៉ាងហោចណាស់មនុស្សចំនួន353នាក់បានស្លាប់និង393នាក់បានរងរបួសគិតរហូតមកទល់ពេលនេះក្រៅពីសំណងជាទឹកប្រាក់របបក្រុងភ្នំពេញនៅមិនទាន់រកឃើញមុខអ្នកទទួលខុសត្រូវលើព្រឹត្តិការណ៍ជាន់គ្នាស្លាប់នោះនៅឡើយទេបាទក្រោយមករបបក្រុងភ្នំពេញបានសម្រេចផ្អាកព្រះរាជពិធីបុណ្យអុំទូក3ឆ្នាំជាប់គ្នាគឺនៅឆ្នាំ2011ដោយសារតែមូលហេតុគ្រោះមហន្តរាយធម្មជាតិទឹកជំនន់និងខ្យល់ព្យុះបានបំផ្លាញកម្ពុជាយ៉ាងដំណំបាទលោកនាងជាទីមេត្រីព័ត៌មានដាច់ដライមួយទៀតគណៈកម្មាធិការប្រយុទ្ធប្រឆាំងនឹងផលិតផលคล้ายๆបានត្រៀមធ្វើសន្និសីទសារព័ត៌មានស្ដីពីលទ្ធផលបង្ក្រាបអសុទ្ធឬថ្នាំពេទ្យខុសច្បាប់និងអនគុណភាពប្រមាណ40តោននៅថ្ងៃទី20វិច្ឆិកាស្អែកនេះនៅទីស្តីការក្រសួងមហាផ្ទៃសេចក្តីប្រកាសព័ត៌មានរបស់គណៈកម្មាធិការប្រយុទ្ធប្រឆាំងផលិតផលคล้ายๆនៅថ្ងៃច័ន្ទនេះឲ្យដឹងថាអាជ្ញាធរជំនាញកាលពីថ្ងៃទី13ខែវិច្ឆិកាបានប្រតិបត្តិការបង្ក្រាបនិងដកហូតជាបណ្ដោះអាសន្ននៅផលិតផលឱសថខុសច្បាប់និងអនគុណភាពសរុបចំនួន 7,500 កេសដែលមានទម្ងន់ប្រហែល40តោនបាទអ្នកជំនាញវិស័យសុខាភិបាលលោកបណ្ឌិតលីចេងហ៊ុយធ្លាប់មានប្រសាសន៍ថាបើសិនបើអ្នកជំងឺប្រើប្រាស់ឱសថคล้ายๆគឺមានន័យស្មើនឹងមិនបានព្យាបាលហើយខាត់បងប្រកាសនឹងប៉ះពាល់ដល់សុខភាពឬអាចឈានទៅដល់ការបាត់បង់អាយុជីវិតទៀតផងបាទលោកបណ្ឌិតលីចេងហ៊ុយស្នើសុំឲ្យក្រសួងសុខាភិបាលនិងភាគីពាក់ព័ន្ធគួរតែពង្រឹងការអនុវត្តច្បាប់
បង្ក្រាបឲ្យមានលក្ខណៈគ្រប់គ្រាន់និងមានប្រសិទ្ធភាពជាងពេលបច្ចុប្បន្ននេះព្រោះថាសតខ្លាំងខ្លាយនិងអនគុណភាពកំពុងតែចោតជាបញ្ហាស្មុគស្មាញនិងកំពុងរីករាលដាលបង្កការគំរាមកំហែងយ៉ាងធ្ងន់ធ្ងរដល់សុខុមាលភាពអាយុជីវិតរបស់ប្រជាពលរដ្ឋបាទព័ត៌មានដែលដាល់ឡៃមួយទៀតពីស្រុកចន្ទ្រាខេត្តស្វាយរៀងនោះវិញបាទពលរដ្ឋរស់នៅតំបន់ព្រំដែននៃស្រុកនេះលោកខុតថៃហេងឲ្យដឹងកាលពីថ្ងៃទី18វិច្ឆិកាថាជនជាតិវៀតណាមបានចូលមកបោះជំរំនៅក្នុងទឹកដីខ្មែរបានដោយសារតែមេឃុំចន្ទ្រានិងមន្ត្រីមានអំណាចនៅព្រំដែនមួយចំនួនទៀតបានជួលដីឲ្យវៀតណាមចូលមកធ្វើស្រែបាទពលរដ្ឋរូបនេះបន្តទៀតថាជនជាតិវៀតណាមចំនួន12គ្រួសារបានមកបោះតង់ស្នាក់នៅចម្ងាយប្រហែល2គីឡូម៉ែត្រពីព្រំដែនកម្ពុជាវៀតណាមនៅចំណុចបង្គោលព្រំដែនលេខ200ក្នុងភូមិតែងម៉ៅគោកតែកនិងភូមិចន្ទ្រាឃុំចន្ទ្រាក៏ប៉ុន្តែមេឃុំចន្ទ្រាលោកសុកសិថាបដិសេធចំពោះការចោទប្រកាន់របស់ពលរដ្ឋនេះថាជារឿងមិនពិតនោះទេព្រោះសប្តាហ៍នេះពលរដ្ឋឈប់ជួលដីឲ្យវៀតណាមដើម្បីធ្វើស្រែនៅលើដីខ្មែរដោយការពីពេលមុនទៀតហើយបាទកន្លងមកលោកឧបនាយករដ្ឋមន្ត្រីសខេងបានចេញបញ្ជាហាមឃាត់មិនឲ្យពលរដ្ឋជួលដីតាមព្រំដែនទៅឲ្យបរទេសនោះទេទោះបីជាក្នុងរូបភាពណាក៏ដោយដែលលោកថាគឺជាទង្វើខុសច្បាប់ក៏ប៉ុន្តែពលរដ្ឋហាក់គ្មានជំនឿទៅនឹងបទបញ្ជានេះទេព្រោះដីនៅជាប់ព្រំដែនទាំងនៅប្រទេសថៃនិងនៅប្រទេសវៀតណាមនៅតែមានអ្នកជួលដីឲ្យបរទេសយកទៅធ្វើកសិកម្មដដែលដោយគ្មានអាជ្ញាធរណាមកចាត់វិធានការតាមផ្លូវច្បាប់នោះឡើយបាទលោកខុតថៃហេងអះអាងបន្តទៀតថាសប្តាហ៍ថ្ងៃដីខ្មែរនៅស្រុកចន្ទ្រាចំនួន400ហិកតាដែលត្រូវបានជនជាតិវៀតណាមបានជួលយកទៅធ្វើស្រែហើយនៅក្នុងនោះក៏មានដីរបស់មេឃុំចន្ទ្រាផ្ទាល់ប្រហែល40ហិកតាផងដែរបាទលោកនាងជាទីមេត្រីព័ត៌មានពីខេត្តរតនគិរីនោះវិញតុលាការនៃខេត្តរតនគិរីនេះក៏ហៅជនជាតិដើមភាគតិចទំពួនម្នាក់ឲ្យទៅឆ្លើយបំភ្លឺនៅថ្ងៃទី28ខែវិច្ឆិកាខាងមុខនេះក្រោយពីទទួលបានពាក្យបណ្ដឹងពីមេភូមិកាញ់សាន់ជនជាតិដើមភាគតិចទំពួនលោកខំនិនប្រាប់អាស៊ីសេរីថានឹងចូលខ្លួនបំភ្លឺនិងសំណូមតស្របតាមសំណូមពរឲ្យនឹងលោកសំណូមពរឲ្យតុលាការចុះពិនិត្យពីទស្សនវិជ្ជាជាក់ស្ដែងនៅគ្រាដែលកាប់ទន្ទ្រានព្រៃយកដីយ៉ាងខ្លាំងក្លាដែលមានជាប់ពាក់ព័ន្ធនឹងមេភូមិកែងសាន់លោកញុំគូតបាទលោកខំនិនបន្ថែមទៀតថាកន្លងទៅតំណាងពលរដ្ឋ4នាក់បានប្តឹងអាជ្ញាធរមូលដ្ឋាន7នាក់រួមទាំងមេភូមិកែងសាន់ផងដែរពីបទអនុញ្ញាតឲ្យមានបទល្មើសព្រៃឈើនៅក្នុងដែនសមត្ថកិច្ចរបស់ខ្លួនក៏ប៉ុន្តែមកទល់ពេលនេះពាក្យបណ្ដឹងរបស់លោកជាង1ឆ្នាំមកហើយនោះពុំឃើញមានតុលាការចាត់វិធានការតាមផ្លូវច្បាប់នៅឡើយទេក៏ប៉ុន្តែតុលាការអនុវត្តនីតិវិធីយ៉ាងលឿននៅពេលដែលអាជ្ញាធរប្តឹងពលរដ្ឋមកវិញបាទលោកថានេះពុំមែនជាលើកទី1ទេដែលមេភូមិកែងសាន់ប្តឹងរូបលោកដោយចោទថាលោកបានលាតត្រដាងបទល្មើសព្រៃឈើទៅប្រព័ន្ធផ្សព្វផ្សាយនិងវិទ្យុអាស៊ីសេរីក្នុងគោលបំណងការពារធនធានធម្មជាតិដែលនៅសេសសល់តិចតួចចុងក្រោយបាទកាលពីថ្ងៃទី19តុលាតំណាងអัยការខេត្តរតនគិរីលោករ៉ាន់បូរ៉ាន់ឌីបានកោះហៅជនជាតិដើមភាគតិចទំពួនម្នាក់ឈ្មោះខំនិនឲ្យចូលបំភ្លឺនៅថ្ងៃទី28វិច្ឆិកាក្នុងសំណុំរឿងកាប់រុករៀនដីព្រៃធ្វើកម្មសិទ្ធិក្នុងដែនជម្រកសត្វព្រៃលំផាត់ដោយការនេះមិនបានបង្ហាញឈ្មោះដើមចោតនោះទេបាទអ្នកនាំពាក្យតំណាងអัยការខេត្តរតនគិរីលោកហាក់ហ៊ាន់បដិសេធមិនផ្ដល់បទសម្ភាសដល់អាស៊ីសេរីនៅថ្ងៃទី19វិច្ឆិកានេះទេដោយលោកប្រាប់ថាកំពុងជាប់ប្រជុំរីឯមេភូមិកែងសាន់លោកញុំគុតបដិសេធថាលោកមិនបានប្តឹងពលរដ្ឋទៅតុលាការនោះទេតែលោកអះអាងថាពលរដ្ឋនៅមូលដ្ឋានមួយចំនួនប្តឹងបារោះឈ្មោះខំនិនទៅតុលាការពីរឿងកាប់រៀនដីព្រៃអភិរក្សខុសច្បាប់បាទលោកនាងជាទីមេត្រីលោកនាងទើបបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកខ្ញុំបាទមានរិទ្ធព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍និងវិទ្យុអាស៊ីសេរីសូមជូនពរលោកនាងកញ្ញានិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលារាត្រីសួស្តី។